ចង់ដឹងថាពេលនឹងចៅនិយាយប្រាប់នារីនោះបែបណាបានជាគាត់អូសម៉ូតូបើកផ្លូវឲ្យចៅស្រួលម្ល៉េះតិចវានិយាយក្នុងចិត្តថាអូនណាជួយអូសម៉ូតូអូនឯងខិតមុខបន្តិចមកបងសុំផ្លូវលួចម៉ូតូមួយយីចៅនេះប្រហើនណាស់មនុស្សមកកណូវានាំគ្នាចូលលួចម៉ូតូយ៉ាងរំភើយព្រៃយមិត្តជាទីមេត្រីអាចោចង្រៃលួចម៉ូតូមនុស្សនៅជុំចិត្តឡើងម៉ាកាណូវានាំគ្នាមកយកធ្វើបង្អើយលោកលោកស្រីយងអ្នកលេងបណ្ដាញទំនាក់ទំនងសង្គមឈ្មោះស៊ីត្រាំកូកូបានបង្ហោះវីដេអូមួយកាលពីថ្ងៃទី24ខែឧសភាឆ្នាំ2023ម្សិលមិញបង្ហាញច្បាស់ក្រឡែតជនសង្ស័យ3នាក់ជិះម៉ូតូ2គ្រឿងចូលមកលួចម៉ូតូរបស់ប្រជាពលរដ្ឋដែលຕົកខាងមុខហាងយកចេញទៅយ៉ាងងាយស្រួលគិតទៅពួកអាចោនេះមិនត្រឹមតែហ៊ានទេវាឆ្លើយទៀតមនុស្សម៉ាកាណូវិហានចូលលួចដោយគ្នាវាម្នាក់ចូលមកកាច់កម៉ូតូខណៈបាក់ពួកចំនួន2នាក់ទៀតកំពុងចាំនៅលើម៉ូតូ2គ្រឿងផ្សេងគ្នាដោយដែលក្នុងកាមេរ៉ាសវត្ថិភាពបានបង្ហាញរឿងដែលកាន់តែហួសចិត្តទៀតនោះពេលកាច់កបានហើយអត់មានច្រកអូសចេញដោយសារខាំងដោយម៉ូតូនារីម្នាក់កំពុងរៀបចំអីវ៉ាន់មិនដឹងថាវានិយាយយ៉ាងម៉េចទៅនារីម្នាក់នោះអូសម៉ូតូខាត់មុខដើម្បីឲ្យវាបានច្រកចេញរួចទៀតដែលឡែកនិយាយចំពោះនារីដែលអូសម៉ូតូខាត់មុខឲ្យចោលចេញតំណងជាមិនបានចាប់អារម្មណ៍ថាបរិះនោះជាចោលទេទៅបើកផ្លូវឲ្យយកម៉ូតូចេញបែបនេះប្រសិនជាគាត់ដឹងក៏ប្រហែលជាចោលនោះមិនរួចខ្លួនឡើយករណីនេះកើតឡើងនៅផ្លូវបេតុងច្បារអំពៅដូច្នេះបន្ទាប់ពីទទួលបានដំណឹងនឹងភិនភាកជនសង្ស័យខាងលើរួចហើយសូមមេតាមន្ត្រីពាក់ព័ន្ធចាត់វិធានការឲ្យបានម៉ឺងម៉ាត់ជាទីបំផុតផងដើម្បីផ្ដល់ទំនុកចិត្តដល់ប្រជាពលរដ្ឋដែលជាម្ចាស់ទ្រព្យ